ជំរាបសួរថ្ងៃនេះនាងខ្ញុំមាននៅជាយ៉បំពងចាជាប្រភេទអាហារសម្រាប់ញ៉ាំលេងណាចាជាយ៉នេះគឺជាប្រភេទអាហារសម្រន់ដែលមានរសជាតិឆ្ងាញ់ពិសេសហើយមានវត្តមានណាស្ទើរតែគ្រប់កម្មវិធីជប់លៀងទៀតផងណានាងខ្ញុំនឹងបង្ហាញបងប្អូនជាមួយនឹងវិធីធ្វើងាយស្រួលហើយលឿនរហ័សទៀតផងចាសូមអញ្ជើញមកទស្សនានៅវិធីចម្អិនណាជាមួយនាងខ្ញុំទាំងអស់គ្នាណាប៉ុន្តែកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូននឹងបានទស្សនានៅមុខម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណាសម្រាប់គ្រឿងផ្សំគឺនាងខ្ញុំមានដូចជាអំបិលខ្នុរស្ករសចាជាមួយនឹងទឹកត្រីទឹកស៊ីអ៊ីវប្រេងខ្យងម្រេចខ្ទឹមសខ្ទឹមក្រហមចាជាមួយនឹងម្សៅឆាម្សៅបំពងចាជាមួយនឹងសម្បកសាំងពពាណាបងប្អូនដែលនាងខ្ញុំបានទិញស្រាប់ពីផ្សារមកសម្រាប់បន្លែវិញគឺនាងខ្ញុំមានចាគឺត្រាវជាមួយនឹងការ៉ុតចាជាមួយនឹងខ្ទឹមបារាំងណាបងប្អូនសម្រាប់សាច់ជ្រូកវិញគឺនាងខ្ញុំប្រើចំនួន2ខាំកន្លះដែលមានបន្ថែមជាមួយនឹងស្លឹកគិនឆាយចាជាមួយនឹងស្លឹកខ្ទឹមណាសម្រាប់សាច់ជ្រូកគឺនាងខ្ញុំយកទៅកិនឲ្យម៉ត់បងប្អូនសាច់នេះគឺយើងអាចចិញ្ច្រាំក៏បានឬក៏យើងកិនក៏បានដែរណាសម្រាប់បន្លែត្រាវវិញគឺនាងខ្ញុំធ្វើការឈូសជាសរសៃបែបនេះណាចាហើយសម្រាប់បន្លែការ៉ុតវិញគឺនាងខ្ញុំឈូសជាសរសៃដូចគ្នាសម្រាប់ខ្ទឹមបារាំងវិញគឺនាងខ្ញុំកាត់ជាចំណិតតូចបងប្អូនដោយបន្ថែមភាពឈ្ងុយជាមួយនឹងស្លឹកគិនឆាយចាជាមួយនឹងស្លឹកខ្ទឹមផងដែរចាបន្តមកគឺនាងខ្ញុំដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅទើបដាក់ជាមួយនឹងខ្ទឹមសខ្ទឹមក្រហមជាមួយនឹងគល់គិនឆាយចូលឆាឲ្យឡើងឈ្ងុយសិនណាបងប្អូនចានៅពេលដែលខ្ទឹមរបស់យើងឡើងឈ្ងុយហើយទើបយើងបន្ថែមសាច់បងប្អូនចូលឆាជាមួយយើងឆាសាច់រីងឆ្អិនបន្តិចដោយបន្ថែមជាមួយនឹងទឹកត្រី1ស្លាបព្រាបាយទឹកស៊ីអ៊ីវពាក់កណ្ដាលស្លាបព្រាបាយប្រេងខ្យងពាក់កណ្ដាលស្លាបព្រាបាយជាមួយនឹងស្ករស1ស្លាបព្រាបាយចាសម្រាប់អំបិលខ្នុរវិញគឺពាក់កណ្ដាលស្លាបព្រាបាយបងប្អូនសម្រាប់ម្រេចគឺយើងប្រើតែចុងស្លាបព្រាបាយទេចាបន្ទាប់មកគឺយើងឆាសាច់របស់យើងនឹងឲ្យចូលជាតិគ្នាបន្តិចសិនណាចាបន្ទាប់មកគឺយើងបន្ថែមបន្លែរបស់យើងនឹងគឺចូលទាំងអស់ចារួចហើយគឺយើងឆាឲ្យឆ្អិនប្រហែលជា70ទៅ80% បានណាបងប្អូនចាបន្ទាប់មកគឺយើងបន្ថែមស្លឹកខ្ទឹមនិងស្លឹកគិនឆាយចូលដើម្បីធ្វើឲ្យសាច់របស់យើងនឹងកាន់តែមានក្លិនឈ្ងុយឆ្ងាញ់ណាចាបន្ទាប់មកគឺយើងដួសទុកឲ្យត្រជាក់បន្តិចសិនណាបងប្អូនមុនពេលដែលយើងយកទៅខ្ចប់ជាយ៉ចាបន្ទាប់មកគឺនាងខ្ញុំលាយម្សៅឆាពាក់កណ្ដាលស្លាបព្រាបាយម្សៅបំពងគឺពាក់កណ្ដាលស្លាបព្រាបាយលាយជាមួយនឹងទឹករបស់យើងនឹងបន្តិចសិនណាចាដើម្បីទុកខ្ចប់ជាមួយនឹងយ៉សម្រាប់ការលាយនេះដែរគឺយើងលាយកុំឲ្យខាប់ពេកហើយក៏កុំឲ្យរាវពេកណាបងប្អូនចាឥឡូវនេះគឺនាងខ្ញុំចាប់ដើមខ្ចប់ជាយ៉ចាដែលខ្ញុំប្រើជាមួយនឹងសម្បកសាំងពពាចាបងប្អូនអាចប្រើសម្បកប្រភេទផ្សេងក៏បានដែរហើយការខ្ចប់នឹងអាចតូចឬក៏ធំអាស្រ័យតាមការចូលចិត្តណាចាបន្ទាប់មកគឺយើងលាយទឹកម្សៅដែលបានលាយបាញ់មិញនេះដើម្បីបិទមុខជាយ៉ណាចាសម្រាប់ជាយ៉នេះដែរបងប្អូនអាចបន្ថែមបន្លែដូចជាបុិកួក៏បានដែរចា
ចាពេលដែលខ្ចប់រួចហើយគឺនាងខ្ញុំចាប់ផ្ដើមយកមកបំពងជាមួយនឹងប្រេងឆាដែលយើងបានទុកឲ្យក្តៅសិនណាបងប្អូនសម្រាប់ភ្លើងចង្ក្រានវិញគឺយើងត្រូវបន្ថយឲ្យនៅជិតពាក់កណ្ដាលបានហើយណាចាពីព្រោះតែសម្បកដែលយើងខ្ចប់ជាយ៉នេះគឺងាយនឹងឆ្អិនណាបងប្អូនចាយើងត្រូវឧស្សាហ៍ប្រែជាយ៉នេះចុះឡើងដើម្បីឲ្យឆ្អិនសព្វល្អណាចាឥឡូវនេះជាយ៉របស់នាងខ្ញុំគឺឆ្អិនហើយណាបងប្អូនក្លិនឈ្ងុយមែនតើណាចាឥឡូវនេះគឺយើងត្រូវសង់ជាយ៉របស់យើងនេះទុកសិនដើម្បីឲ្យសម្រស់ប្រេងឆាឲ្យអស់សិនណាសម្រាប់ទឹកត្រីវិញគឺនាងខ្ញុំបានធ្វើរួចជាស្រេចណាបងប្អូនចាបងប្អូនណាអាចទស្សនាវិធីធ្វើទឹកត្រីឆ្ងាញ់ពិសេសរបស់នាងខ្ញុំណាបាននៅក្នុងវីដេអូមុនចាឬក៏អាចចូលមើលតាមលីងនេះបានណាបងប្អូនចាទឹកត្រីគឺមានក្លិនឈ្ងុយរសជាតិឆ្ងាញ់ហើយជាពិសេសគឺយើងធ្វើទុកបានយូរបងប្អូនចាយើងអាចញ៉ាំជាមួយនឹងមុខម្ហូបបានជាច្រើនយ៉ាងទៀតផងណាចាហើយចង់ញ៉ាំពេលណាក៏បានដែរងាយស្រួលមែនតើណាចាគ្រាន់តែបន្ថែមជាមួយនឹងសណ្តែកដីលីងចាយើងបុកបន្តិចមកបន្ថែមជាមួយនឹងម្ទេសជាការស្រេចតែម្ដងបងប្អូនចាសូមអញ្ជើញបងប្អូនណាមកពិសាជាមួយនាងខ្ញុំទាំងអស់គ្នាណាចាហើយប្រសិនបើមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាចាប្រសិនបើពេញចិត្តនៅវីដេអូរបស់នាងខ្ញុំកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតណាជម្រាបលាអរគុណ